បាទនៅថ្ងៃនេះជាប្រតិជាង100នាក់មកពី5ខុំក្នុងស្រុកគិរីសាគរបានបន្តបတ်ផ្លូវទៀតកាត់តាំងពីម៉ោង8មកបន្តពីប្រកបបាននាំគ្នាទៅបတ်នៅមុខការខាងក្រុមហ៊ុនយើងនិយាយឡើងគ្រប់មិនទាន់មានដំណោះស្រាយកាលពីថ្ងៃព្រមិញហើយនៅថ្ងៃនេះប្រកបបានបន្តបတ်ផ្លូវទៀតឃើញថាឡានវិជាគរដ្ឋសម្បានជាចិត្តដល់គ្រឿងបានកំពុងតែជាប់ហើយការបတ်ផ្លូវក្នុងគោលបំណងសំខាន់ដើម្បីឲ្យផងឲ្យមានដំណោះស្រាយពីអាជ្ញាធរដែលគេបានបတ်នឹងរូបស្គាល់ប្រកបចោលការទៅពេលថ្មីៗនេះរហូតមកពេលនេះគិតម៉ោង5នេះឃើញថាគុំមានអាជ្ញាធរណាមួយមកជួបតំណាងជាតិប្រដ្ឋដើម្បីធ្វើការចរចាឬក៏សម្របសម្រួលនៅឡាយទេបាទតើតើនឹងបញ្ហាបាត់ផ្លូវនេះខ្ញុំសូមឲ្យជួបតំណាងជាតិប្រដ្ឋមួយរូបដើម្បីឲ្យគាត់ជាអំពីព័ត៌មានរបស់គាត់ក្នុងការបាត់ផ្លូវនេះបាទបញ្ហាបាត់ផ្លូវនេះគឺសំខាន់ពួកក្រុមហ៊ុននឹងស្ទឹងមកជាតិចរចាពីរឿងតំណងក្រៅនេះទេគឺខ្ញុំមិនឈប់ទេនៅបន្តជារហូតហើយណាមួយទៀតខ្ញុំនឹងទាមទារឲ្យតំណងក្រៅឲ្យជាតិគុំឲ្យខ្ញុំហើយនឹងមិនសំខាន់ដំណងដែលបាត់នោះខុសខាតទាំងអស់នោះចូលសំជាសំណងតែឡើងវិញទាំងតាំងតាមឲ្យពួកខ្ញុំត្រឡប់វិញបាទនិយាយចំតែនៅតាមនឹងគឺកម្លាំងនឹងរហូតបន្តតែ10ថ្ងៃទៅមុខទៀតក៏នៅដែរដើម្បីឲ្យក្រុមហ៊ុនចេញដំណើរស្រ័យកញ្ញាវាយខិតឲ្យណាថាបានទៅទាំងអស់នឹងបានត្រឹមចូលការឲ្យបានពួកខ្ញុំមិនចាញ់បញ្ហាដែលរហូតដល់មានការបិទផ្លូវគឺថាបញ្ហាបានកើតឡើងតាំងពីឆ្នាំ2003មកបន្ទាប់ពីរដ្ឋាភិបាលមកដល់ទៅសមាគមសេដ្ឋកិច្ចក្រុមហ៊ុនជំនាញនេះលោកមិនគ្រប់ហើយមានទំហំ 36,000 ហិកតានៅទីក្រុងទីក្រុងរបស់កកតុងទីក្រុងស្រុកបន្ទុំតាកោនិងស្រុកគិរីតាកោបាទនៅក្នុងតំបន់ដែលរដ្ឋាភិបាលបានដាល់ដីកម្មវិធីសេដ្ឋកិច្ចទៅឲ្យក្រុមហ៊ុននេះគឺស្ថិតនៅក្នុងតំបន់អូជាជាតិដែលប្រកណ្ណាលអតីតព្រះមហាក្សត្រព្រះបរមសពបានកាត់នៅឆ្នាំ1993ក៏ប៉ុន្តែនៅឆ្នាំ2008ខារដ្ឋាភិបាលបានស្នើទៅព្រះមហាក្សត្របច្ចុប្បន្នដើម្បីកាត់ជាដីកម្មវិធីសេដ្ឋកិច្ចទៅឲ្យក្រុមហ៊ុននេះវិញហើយយ៉ាងទីបតាមការហាងបងមន្ត្រីសិទ្ធិមនុស្សបានដឹងថាជាក្រុមចំនួនដែលគេយកទីតាំងថ្មីដល់ដោះដូរតាមផងផ្ទះឲ្យនោះគឺស្ថិតនៅក្នុងតំបន់ដីជនជាតិដដែលដែលខាងអាជ្ញាធរមូលដ្ឋានដោយជាខាងអន្តរក្រសួងមិនទាន់បោះស្រាយឲ្យបានតំរឹងទេគឺយកប្រព័ន្ធទៅដាក់នៅក្នុងដីដែលជាតំបន់ឧស្សាហកម្មដដែលហើយប្រកបបានតម្លែងការព្រួយបារម្ភថាជាប្រព័ន្ធទាំងអស់ហ្នឹងនឹងប្រឈមនឹងការបណ្ដឹងចេញមួយរយៈទៀតគឺដោយសារតែខាងរដ្ឋាភិបាលក៏ខាងអន្តរក្រសួងមិនបានបោះស្រាយឲ្យបានច្បាស់លាស់ជូនប្រព័ន្ធបាទឃើញថាខាងវិជាប្រព័ន្ធអង្ការប្រព័ន្ធនឹងបន្តបិទផ្លូវនៅចំណុចទំនប់អូជើងសននៅភូមិប្រែកខ្មាច់ដែលមកពី5ខុំនេះនឹងបន្តទៅដល់ស្អែកប្រទៀតហើយឃើញគាត់លើកដុំថ្មដាក់នៅកណ្ដាលផ្លូវហើយនាំគ្នាអង្គុយជជួលខាងនោះក៏មានបានកាន់រូបថតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយនិងភារកិច្ចរបស់លោកជាដើមហើយអំពីនៅអរថាភិបាលដល់ត្រាយជូនប្រកបជាបន្តនៅក្នុងដែលគាត់គ្មានទីសម្រក់និងគ្មានមុខរបរអ្វីហើយប្រកបច្បាស់លាស់ដែលប្រកបពីមុនរស់នៅតាមឆ្នេរខ្សាច់ដែលមានប្រកបមុខរបរនេសាទប៉ុន្តែការមកផ្លាស់នៅទីតាំងថ្មីគឺមិនអាចបន្តមរបរអ្វីបានទេនៅព្រឹកនោះដែរខ្ញុំបានជួបអាមាត្រកគិរីសាគរគឺលោកខុមចាន់ឌីលោកបានដឹងថាបញ្ហាដល់ដីសម្បត្តិសេដ្ឋកិច្ចនេះគឺផុតពីដៃរបស់លោកតែឃើញថាខាងអន្តរក្រសួងស្នាក់លើគឺជាអ្នកដោះស្រាយផ្ទាល់ហើយបញ្ហាលោកមិនបានទីជម្រៅអំពីបញ្ហានេះទេឃើញថាលោកបានបញ្ជាក់ថាការរួមរើផ្ទះនៃការដោះផ្ទះនោះគឺខាងក្រុមហ៊ុនបានជាដំណឹងមកពួកគាត់ហើយអញ្ជើញខាងអាជ្ញាធរសកលជួយរួមដាក់កម្មតៃលោកវិជ្ជាការថាបើមិនជាយកកងកម្លាំងទៅរួមរើផ្ទះក៏ដុតផ្ទះបែបនេះខាងអាជ្ញាធរសកលមិនជួយរួមទេក៏ប៉ុន្តែបើមិនជាទៅជួយដោះស្រាយតាមបែបរដ្ឋបាលគឺខាងលោកទៅជួយរួមដោះស្រាយបាទនៅខាងដែលខាងអាជ្ញាធរបានចុះទៅដុតផ្ទះជាប្រព័ន្ធហ្នឹងគឺបានកាត់
អាចព្រៃអ្នកដាក់ស្នប់ដើម្បីមិនអោយតធ្វើចាក់ចងទៅនឹងបញ្ហាដែលគេចុះទៅដល់នឹងឥឡូវសូមលោកមានស្ដាប់ការរៀបរាប់របស់គោលរបស់គោលមានការដាក់ស្នប់ទៅបាទខ្ញុំជារត់នៅគុំចំនួនគុំចំនួនដល់ពេលកងកម្លាំងមកចាប់បានខ្ញុំដាក់ដល់ខ្ញុំមានការជួយចាប់យ៉ាងខ្លាំងចំពោះទង្វើដែលក្រុមហ៊ុននឹងបានរំលោភចិត្តរបស់ប្រជាពលរដ្ឋដែលនៅរងគ្រោះចូលទីតាំងដែលកន្លែងពួកវាវៃលុបរត់កំទេចជាអាពោសហៅព្រៃសៃឬអាពោសទៅទៀតសូមឲ្យរីរដ្ឋថាជាអន្តរាគមន៍ដើម្បីឲ្យរៀបផ្លែរបស់នេះបានតែគេទុកផងសូមឲ្យមានខាងក្រុមហ៊ុនមករំលោភបំពានខ្មែរជួយខ្មែរទីចាប់ណាខ្មែរគឺជាខ្មែរពីចាប់ដាក់នាំមកខ្ញុំគេទុកសង្កត់កអត់យ៉ាងខ្លាំងអត់បាត់ហើមមុខហើមមាត់ដល់ពេលនេះហើយក៏វាយថោតគាត់ដល់ពេលនេះគឺអត់មានអ្នកណាជួយទៅជួយទេព្រោះអីវាទៅតែកំភ្លើងមកមានគ្រោះថ្នាក់ទាំងអស់អាវុធអាកាដំងឆោះប្រយុទ្ធជាមួយប្រជាពលរដ្ឋបាទខ្ញុំបាទទីកាតារីយ៉ារីកាទីស្រុកព្រៃតាកោនៅទីដែលជារដ្ឋដឹកផ្លូវនៅខេត្តកោះកុង